ច្រើនច្រើនណាស់ពីច្រើនខ្ញុំដួលតែគូសន្លប់ស្អីគេពីច្រើនសន្លប់20ជាងមួយគាត់ហ្នឹងសន្លប់ដៃទាំងអស់ដៃណាដៃណាដៃស្ដាំទូចដេវីតត្រូវប៉ះភីតណារិនមកពីថៃគីឡូ60ផ្នែក Kickboxing បើនិយាយជារួមមកដេវីតឯងធ្លាប់វាយលក្ខណៈ Kickboxing ហ្នឹងលើកនេះទាំងលើកទីប្រហែលលើកទី1បងអាទៅលើកទី1ហ៎បាទអត់ដែរប្រកួតប្រកួតដែរសកលប្រកួតសកលជាមួយនឹងគុណខ្មែរបាទចុះឲ្យវាយបោឆៅធ្លាប់អត់ធ្លាប់អឺប៉ុន្មានដង2ដងជាមួយធ្លាប់ប៉ះជាមួយណាគេខ្លះប៉ះបោខ្មែរនេះឯងអស់អ្នកណាគេឯណារត់ម្ដងឯណាគេមានទៀតគេបាត់ហើយឯណារត់អូធ្លាប់ប៉ះឯណារត់ហើយលទ្ធផលមិនខ្មែរគាត់ស្លោកបោឆៅវាយឯណារត់ស្លោកបោឆៅហើយមកគូទៀតម្នាក់ទៀតគេបាត់ហ្នឹងអត់ដឹងជាអ្នកចាញ់ទេឈ្នះទាំងពីរខ្ញុំទុកអូសម្រាប់លក្ខខណ្ឌសម្រាប់បច្ចេកទេសអីមើលទៅយើងសិក្សាបានយល់ច្បាស់នៅខ្ញុំយល់អស់បងតែគាត់ថាយើងអត់ដែរប្រគួរតែអាចខ្ញុំប្រគួរសមហើយយល់ច្រើនអស់ហ្នឹងហើយឯងគាត់បានខ្ញុំអញ្ចឹងដេវីតឯងគុណខ្មែរបោឆៅសកលបងគេមរៀមហ្នឹងហើយលើកនេះងំចេញមរៀមរួចដែររួចដែរអឺបានដងដូចជា4ដងលទ្ធផលឈ្នះចាញ់មិនដែរសឡប់មើលវាយសឡប់3ហើយវាយឆ្នាំទុក1អូអត់ដែរចាញ់ដែរអត់ដែរទាំងបោឆៅទាំង Kickboxing អត់ដែរចាញ់ទេ Kickboxing លើទី1អូមើលទាំងបោឆៅទាំងងងចេញមរៀមអត់ដែរចាញ់ទេអូយអឺងងចេញមរៀមធ្លាប់ប៉ះណាខ្លះបរទេសរបស់ខ្មែរបរទេសធ្លាប់ប៉ះបរទេស2ដងខ្មែរគេគេបរទេសវា2 3ដងដែរអឺទីច្រើនថៃក៏ខាងអឺរ៉ុបខាងរងប៉ះចិនប៉ះថៃអូធ្លាប់វាយចិនទៀតបាទចិនអូយដេវីតឯងដេវីតហើយក៏មិនដេវីតឯងអត់ព្រមមើលទៅបងប្អូនយើងគ្រប់ត្រួតដេវីតឯងអញ្ចឹងព្រោះថាបោះស្ដាប់នោះដេវីតឯងល្អទាំងបោឆៅក៏ដៃចាញ់ទាំងអាងង MMA នោះក៏ដៃចាញ់វាយសំខាន់វាយឈ្នះចិនទៀតតាមពិតការប្រកួតដណ្ដើមឡានលើកមុនហ្នឹងយើងឈ្នះថាគាត់ថាអាបងនិយាយតាមត្រង់អាវាបែបជាប្រៃយើងវាឡើងអត់ផុតគេបាទដូចជាប៉ែនបូរ៉ាដូចជាមានអីគេពេញសម្បត្តិអីហ្នឹងហ្នឹងវ៉ាន់ថងវ៉ាន់ថងដល់ពេលអញ្ចឹងបាទអេលីសានដល់ពេលអញ្ចឹងគេអាវាថាជាប្រៃគេរឿងវាយើងទៅធ្វើឲ្យយើងនេះអត់ស្ូវមានបានវ៉ូតច្រើនតាមពិតឈ្នះដូចគ្នាអឺដូចវិញធ្លាប់ប៉ះសម្បត្តិម្ដងពេញសម្បត្តិហ្នឹងអត់ដែរប៉ះអត់ដែរទេវ៉ាន់ថងវ៉ាន់ថងក៏អត់បូរ៉ាក៏អត់តែបើថាវិញហ្នឹងខ្ញុំជួបអស់ច្រើនដែរតែខ្លាំងខ្លាំងណាខ្លះជួបដូចជាខ្លាំងខ្លាំងទៅទៅជឿណែអ្នកខាងអេលីសានហ្នឹងអេលីសានឈ្នះចាញ់អេលីសានមានស្មើគាត់ស្មើគាត់បច្ចុប្បន្នអាយុម៉ានហើយខ្ញុំ22ឆ្នាំ23ឆ្នាំអូយអនាគតដូចវិញនៅល្អបើនិយាយជារួមហើយធ្លាប់បាត់ពិសោធន៍បើច្រែសុកបានដងអូខ្ញុំវាច្រើនចេញតែគួរតែសកលទេពីមុនសកលទេណចេញច្រើនបងចេញច្រើនចេញច្រើនតែដែរហើយដូចវិញការស៊ីហ្គេមបានអីបានមេដាយអីមេដាយសំរិទ្ធបងមេដាយសំរិទ្ធផ្នែកអីគេផ្នែកសកលផ្នែកសកលបដូរមកឲ្យ Kickboxing វិញបដូរផ្នែក Kickboxing ដូចវិញឯងមិញចង់ឈរបែបវិញ្ញាសាមួយណាដើម្បីយើងជួយយើងបៀយើងឲ្យខ្លាំងណាបើយើងស្រឡាញ់ខ្លាំងហ្មងគុណថ្មាយើងចេះហើយសកលយើងចេះហើយអីក៏យើងចេះហើយដែរប៉ុន្តែយើងគិតថាអ្វីដែលយើងអាចទីកសក្តានុពលតាក់ចិត្តបងប្អូនអ្នកគ្រប់ត្រយើងបានមានខ្ញុំហ្មងខ្ញុំឲ្យចង់ប្រកួតគុណថ្មាលក្ខណៈងងជិះមរៀមឲ្យច្រើនហ្មងហើយខ្ញុំបដោតទៅគឺ Kickboxing ដោយសារថា Kickboxing មានទីផ្សារច្រើននៅក្រៅប្រទេសក៏ដូចជាដឹងថានៅចិនអីគេសវោទីផ្សារប្រកួតបងមួយភាទៅប្រទេសគេប្រកួតឈ្នះគឺល្បីនៅចិនអីចឹងទៅខ្ញុំចង់បដោតលើ Kickboxing មួយទៀតឲ្យល្បីដោយសារចង់ប្រកួតក្រៅប្រទេស
ឃើញមួយរយៈនេះបងប្អូនយើងចេញទៅក្រៅប្រទេសច្រើនណាហើយដល់ពេលយើងអត់មានឃើញឈ្មោះចេញទេសោះយើងទុច្ចិតខ្លួនឯងឬក៏ស្នាមត្រូវតែប្រឹងឲ្យបានថ្ងៃណាមួយយើងនឹងមានឱកាសចឹងខ្ញុំអត់ទុច្ចិតបងតែក្នុងចិត្តខ្ញុំគឺខ្ញុំខំប្រឹងឲ្យគេមើលឃើញពីផលិតភាពខ្ញុំសិនបើបានគេនឹងចេញយើងដូចបងបងល្បីល្បីមួយចំនួនដែរបាត់ពិសោធន៍យើងសងវាមិនហ្មងដងឲ្យឈ្នះចាញ់បែបហ្មងខ្ញុំចូលបែ6ជាងឲ្យសរុបមក6ជាងដងហើយឈ្នះចាញ់បែបហ្មងដែរឈ្នះច្រើនច្រើនណាស់ពីច្រើនខ្ញុំដួលតែគូសន្លប់ស្អីគេពីច្រើនសន្លប់20ជាងមួយគួតហ្នឹងសន្លប់ដៃទាំងអស់ដៃណាដៃណាដៃស្ដាំដៃស្ដាំដៃស្ដាំខ្ញុំធ្ងន់ណាស់ដៃស្ដាំវាទៅមួយទៅឆ្វេងឆ្វេងតិចឯងតែបើថាឲ្យសន្លប់ដោយសារកែងតាត់អីកំរណាកំរចុះយើងល្អដៃវិញណាកែដៃប្រើវិញដៃហ្នឹងល្អណាស់ណាអាហ្នឹងហៅទាញចូល kickboxing ត្រូវណាបាទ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 នេះគឺជាចំណុចល្អមួយរបស់ដាវីតឯងបាទល្អសាត់ដៃបាទ